ឆាម្រះព្រៅគ្រឿងសមុទ្រ យាយពិថាថ្ងៃនេះឆាក្រោមដំណក់ទឹកភ្លៀងយាយពិថាជាតិដល់បើជាតិចា យាយពិថាខំរត់ពីផ្សារមកឲ្យតន់ភ្លៀងកុំឲ្យមេឃភ្លៀង មានឯណាមកដល់ផ្ទះភ្លាមដូចកញ្ចាក់ទឹកមកឯងវវខាងខ្ញុំនេះនៅខាងកើតមានណាជះមកពេញវាលពេញកាលតែរំតែបានធ្វើម្ហូបមួយមុខនេះឆ្អិនបងប្អូនអូយយាយពិថាអង្គុយសើមដូចមន់ធ្លាក់ទឹកអីអញ្ចឹងណាចា ដោយសារតែផ្ទះខ្ញុំបន្ទប់ខ្ញុំនៅខាងកើតភ្លៀងខែហ្នឹងគឺមកពីខាងកើតអញ្ចឹងគឺថាខ្លាំងមែនទែនបុកមកខាងកើតមកគឺថាជះចូលផ្ទះបាយយើងពេញពេញអញ្ចឹងតែម្ដងឥឡូវគឺថាចាភ្លៀងប៉ុណ្ណាក៏ដោយសើមទៅចិត្តយកឆាន់យកឆាន់យកឆាត់ទៅបាំងនៅលើចាគឺថាយើងត្រូវតែធ្វើចាដោយសារតែយើងអត់មានម្ហូបហូបបាយទេទៅធ្វើម្ហូបឥឡូវគឺថាបញ្ញាបញ្ញាប់ទៅកាត់មកកាត់អីបកបកងបកបគាទៅបងប្អូនហើយហើយសម្រាប់ឆាម្រះព្រៅនេះគឺអត់មានអីយូរទេហើយលឿនជាទីបំផុតតែគាត់ថារត់មកធ្វើមិនទាន់ភ្លៀងអញ្ចឹងចាខែវស្សាគឺអញ្ចឹងហើយថ្ងៃនេះគឺថាទៅផ្សារមានណាទឹកជន់នៅផ្សារចាប់បានបគាបកងចាយកមកឆាម្រះព្រៅបានរួចមកពេលអីអញ្ចឹងទៅចា អឺចាប់នឹងគឺថាចេញពីកប៉ៅដែរអញ្ចឹងណាចាឥឡូវគឺថាកំពុងដំខ្ទឹមដំអីហាន់ម្ទេសហាន់អីទៅដើម្បីយើងផ្សំគ្រឿងទៅដាក់ឆាឆុលឆាឆុលដើម្បីចារួចជាការស្រេចមកពេលទៀតចាអឺឥឡូវហ្នឹងគឺថាលឿនលឿនតិចហើយព្រោះមេឃនេះឬមិនសូវអំណោយផលទេថាត្រូវមកក្តិលចឹងតែម្ដងចាតើទៅផ្សារនោះឃើញខ្មៅដែរមេឃបួអាប់នោះឃើញហ្នឹងអឺមេឃខ្មៅអញ្ចឹងខ្យល់ផាត់ទៅវាទៅតាមខ្យល់អស់ហើយវាមកទេមានឯណាបងប្អូនក៏ឡើងដល់បន្ទប់ភ្លាមដូចគេចាក់ទឹកអញ្ចឹងឥឡូវធ្វើឲ្យទាំងភ្លៀងហ្នឹងតាអូសព្រីអូសអីផងចាព្រីក៏វាខូចអូសពីក្នុងផ្ទះយកទៅធ្វើក្រៅធ្វើក្នុងទៅខ្លាចវាធំក្លិនអូបន្ទប់យើង1ម៉ែត្រ4ជ្រុងឲ្យធ្វើនៅក្នុងទៅមានអីទេអឺយើងដេកពេលយប់ទៅដល់ទៅហើមទៅមានឆាម្រាបព្រៅឆាម្រាបព្រៅចឹងណាចាបន្ទប់ជួលបាក់ណាបងប្អូនអត់ដូចផ្ទះយើងទេចាគឺថាផ្ទះគេនេះកន្លែងធ្វើម្ហូបជាមួយគ្នាកន្លែងគេងចាដកទៅហើមមកធ្វើអីធំហ្នឹងហើយចាឥឡូវគឺថារួចរាល់ហើយបងប្អូនដាក់ម្រះព្រៅទៅចារួចជាការស្រេចដួសដាក់ចានហូបរួចមកពេលចាស្អែកឡើងធ្វើការធម្មតាទៀតតំណងហូបបាត់បងប្អូនចាឆាម្រះព្រៅងាយងាយស្រួលស្រួលអត់មានអីពិបាកទេបងប្អូនដាំតែកទឹមគឺថាចាក់ខ្លាញ់គោខ្ទះចាចាក់ខ្លាញ់គោខ្ទះចាក់ខ្លាញ់គោខ្ទះទៅគោលេខគោកាត់ស្អិនបាត់ទៅហើយបងប្អូនហើយនេះដួសដាក់ចានរួចជាការស្រេចចាបាយក្តៅក្តៅមកក្រដំណក់ទឹកភ្លៀងទៀតជាតិជាវិថាជាតិនោះបងប្អូនចេតនាអស់ចាចាសុំលើកទឹកមាត់សិនចាចង់ញ៉ាំម្ដងទៀតចាឆ្ងាញ់ណាស់បងប្អូនអើយនិយាយបើថាឆាវិញយើងកុំឲ្យដាក់គ្រឿងខ្លាំងពេកព្រោះថាគ្រឿងសមុទ្រវាប្រៃស្រាប់ចានេះដូចកូនមន់ធ្លាក់ទឹកហើយបងប្អូនយកឆាត់យកអីផងដាក់លើក្បាលផងនិយាយបើថាតែនៅតែមិនបោះបង់ការធ្វើម្ហូបរបស់យើងទេចាយ៉ាងណាក៏ត្រូវធ្វើម្ហូបឲ្យរួចដែរអរគុណបងប្អូនវីដេអូខ្ញុំតាមអត់ទីបញ្ចប់ណាជំរាបលា។